បងប្អូនទាំងអស់គ្នាចង់ដឹងអត់ថា Aeon Mall មានជ័យឬអ្នកខ្លះហៅថា Aeon Mall 3មានអ្វីប្លែកតាក់ទាញអតិជនតោះស្វែងយល់ទាំងអស់គ្នា Aeon Mall មានជ័យស្ថិតនៅលើផ្លូវ60ម៉ែត្រចាប់ផ្ដើមដំណើរការថ្ងៃទី15ធ្នូឆ្នាំ2022បើនិយាយពីទំហំផ្ទៃដីវិញអាចនិយាយបានថាជាផ្សារដ៏ទំនើបនិងធំជាងគេនៅព្រះរាជាណាចក្រកម្ពុជារបស់យើងបើនិយាយពីចំណតឡានពិតជាធំមែនទែនអ្នកទាំងអស់គ្នាអាចចតឡានបានប្រហែលជា 3,000 ចំណតនិងចំណតម៉ូតូប្រហែលជា 3,000 ជាងចំណតផងដែរអ្វីដែលពិសេសធ្វើឲ្យខ្ញុំចាប់អារម្មណ៍ខ្លាំងនោះគឺស្ពានអាកាសនៅជាន់ទី3ក្រាលដល់កញ្ចក់អាចឆ្លុះមើលទៅដល់ខាងក្រោមបានចំណែកឯជណ្ដើរយោងគេវិញកាន់តែទំនើបទៀតប្លែកស្រោបដោយ screen LED ផ្លាស់ប្ដូររូបភាពយ៉ាងត្រជាក់ភ្នែករីឯជណ្ដើរដែលខ្ញុំកំពុងតែដើរនេះគឺជណ្ដើរថ្មើរជើងរាងដូចគូទខ្យងស្ថិតនៅជាន់ទី2អ្នកទាំងអស់គ្នាអាចដើរតាមនេះក៏បានដើរតាមជណ្ដើរយន្តក៏បានចំណុចពិសេសមួយទៀតគឺនៅជាន់ផ្ទាល់ដីមានម៉ាតដ៏ធំហើយមានបន្លែនិងផ្លែឈើស្រស់ស្រស់ធានាទាំងគុណភាពនិងអនាម័យចំណែកឯការរៀបចំនៅខាងក្នុងក៏មានការតុបតែងលម្អដោយរុក្ខជាតិបៃតងផងដែរបាទនិយាយពីបន្ទប់ទឹកវិញខ្ញុំហ៊ានឲ្យមេដៃហើយចង់ប្រាប់ថា the best ហ្មងបាទយើងក៏លេចទៅមើលហាងលក់សម្លៀកបំពាក់និងហាងលក់របស់របរប្រើប្រាស់ជាច្រើនគឺមានការបញ្ចុះតម្លៃគ្រប់តូបតែម្ដងពី 30% ទៅ 50% ផងដែរចំណាប់អារម្មណ៍របស់ខ្ញុំពេលបានជួបផ្ទាល់ណាឃើញប្រទេសកម្ពុជារបស់យើងមានផ្សារទំនើបបែបនេះខ្ញុំពិតជារំភើបមែនទែនហើយក៏ជាឱកាសសម្រាប់អ្នកដែលចូលចិត្ត shopping ចូលចិត្តថតរូបចូលចិត្តមើលកុនខ្ញុំហ៊ាននិយាយថាមកទីនេះពិតជាមិនខកបំណងទេកុំភ្លេចចូលទៅមើលវីដេអូដូចនេះជាច្រើនទៀត